សួស្តីអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងបន្តការសិក្សាផងយើងបន្តទៀតដែលតកតងជាមួយនឹង target ទី3បាទមានន័យថាគោលដៅទី3ផងយើងគឺការសិក្សាវិជ្ជាករនៅក្នុងភាសាអង់គ្លេសយើងហៅថា learning English grammar បាទប៉ុន្តែមុនចាប់ផ្ដើមចូលទៅក្នុងមេរៀនប្រចាំថ្ងៃនេះបាទខ្ញុំសូមមានការកែកំហុសបន្តិចនៅក្នុងមេរៀនទី13ដែលយើងបានអាប់ឡូតកាលពីកន្លងទៅគឺមានចំណុចមួយទូចណាដែលមានកំហុសប៉ុន្តែខ្ញុំអត់ចង់ឲ្យមានកំហុសវែងឆ្ងាយឃើញថ្ងៃក្រោយទៅអ្នកសិក្សាគាត់យល់ឆ្ងល់អីថាហេតុអីបានអញ្ចឹងដូចជាអត់ទៅសូវត្រូវអញ្ចឹងណាបាទអញ្ចឹងនៅក្នុងមេរៀនទី13ហ្នឹងគឺតកតងជាមួយនឹង indirect question បាទមានន័យថាសំណួរមិនផ្ទាល់បាទនេះជាកំហុសបាទប៉ុន្តែនៅនេះខ្ញុំដកហើយកំហុសហ្នឹងនៅក្នុង slide ទី1ណានៅក្នុង slide ទី1នៃមេរៀនទី13ហ្នឹងគឺនៅក្នុងនេះគឺតកតងជាមួយនឹងការបង្កើតទៅជាប្រយោគសំណួរមិនផ្ទាល់នេះបាទប្រយោគនេះណាដែលមានកំហុសតាមពិតនៅក្នុងប្រយោគនេះត្រូវមាន what បាទត្រូវសួរថា do you know what his phone number is ប៉ុន្តែតែខ្វះតែ what ណាអញ្ចឹងឥឡូវខ្ញុំសូមកែប្រែទៅប្រយោគមួយថ្មីបន្តិចកែចេញពីអាចាស់ហ្នឹងអញ្ចឹងនេះជាសំណួរផ្ទាល់បាទយើងហៅថា direct question បាទសំណួរផ្ទាល់ណាគឺយើងនិយាយថា what is his phone number បាទតើគាត់មានលេខទូរស័ព្ទប្រមាណមួយទៀតបើសិនបើយើងចង់បង្កើតជា clear សំណួរមិនផ្ទាល់បាទយើងទៅសួរថា do you happen to know what his phone number is បាទអញ្ចឹងអ្វីដែលខុសនោះគឺអត់មាន what ឡើងនេះណាបាទមាន what អញ្ចឹងតាមពិតត្រូវមាន what ឡើងហ្នឹងទេបាទហើយយើងសួរថាចុះបើយើងសួរសំណួរផ្ទាល់ហ្មងទៅមកចាំសួរបែបនេះបាទក៏ហេតុផលគឺថាកាលណាយើងប្រើ indirect question ហ្នឹងគឺមានន័យថាស្ដាប់ទៅលឺរៀងសុភាពជាងណាមិនបង្កប់បញ្ជាតែម្ដងបើសិនបើយើងសួរនេះយើងសួរយកតែម្ដងណាចឹងតែអាចឆ្លើយមកអូខេអញ្ចឹងបើយើងសួរបែបនេះគឺគ្រាន់តែដូចរបៀបមួយថាយើងសួររៀងបញ្ចោបន្តិចទៅបើយើងដឹងក៏ដឹងមិនដឹងក៏ហីទៅណាចង់ឆ្លើយក៏បានមិនចង់ឆ្លើយក៏ដូចជាមិនអីទេបើយើងសួរបែបនេះប៉ុន្តែយើងសួរបែបហ្នឹងបែបសុភាពចឹងច្បាស់គេឆ្លើយណាប៉ុន្តែការឆ្លើយនោះមិនមានន័យថាដឹងតែស្គាល់ទេស្គាល់មិនស្គាល់ហ្នឹងគឺការពិតណាការពិតតែស្គាល់អាហ្នឹងយើងឆ្លើយតែស្គាល់ទៅបើអត់ក៏អត់ទៅបាទនេះគឺជាអ្វីដែលខ្ញុំចង់កែនៅថ្ងៃនេះអញ្ចឹងតាមពិតនៅក្នុងថ្ងៃនេះយើងចូលមេរៀនទី15ណាមេរៀនទី15ទេមិនមេរៀនទី13ប៉ុន្តែឥឡូវយើងចូលមកដល់មេរៀនទី15បាទនៅក្នុងមេរៀនទី15នេះតកតងជាមួយនឹង phrasal verb បាទ phrasal verb ហើយនៅក្នុងភាសាអង់គ្លេសនេះបាទអ្នកសិក្សាទាំងអស់គ្នាហ្នឹងគឺ phrasal verb នេះគឺលំបាកណាស់បាទពិបាកយល់ណាខ្លាំងណាស់បាទអញ្ចឹងធ្វើឲ្យយើងអ្នកសិក្សាជួនកាលមានការពិបាកបាទក្នុងការសិក្សាក្នុងការគិតអំពីអត្ថន័យនៃពាក្យហ្នឹងបាទប៉ុន្តែយ៉ាងណាក៏ដោយក៏យើងត្រូវតែសិក្សាវាមិនស្រួលទេបាទការសិក្សាណាមានការលំបាកជាពិសេសយើងសិក្សាភាសាអង់គ្លេសហ្នឹងយើងមានលក្ខណៈបែបបទនៃភាសាអង់គ្លេសហ្នឹងគឺមានច្រើនរបៀបយើងហៅថា nature of English ហ្នឹងបាទមានន័យថាលក្ខណៈរបស់ភាសាអង់គ្លេសហ្នឹងគឺមានលក្ខណៈពិសេសច្រើនណាបាទអញ្ចឹងយើងបន្តទី1ណាទី1ធំនេះយើងចង់និយាយជាទូទៅសិនគឺតកតងជាមួយនឹង multiple meaning បាទអញ្ចឹងមានន័យថា phrasal verb មួយហ្នឹងមានន័យច្រើនបាទមានន័យច្រើនដែលដូចបានឧទាហរណ៍នៅខាងក្រោមណាឥឡូវយើងសូមចាប់ផ្ដើមបាទ phrasal verb can have multiple meanings គេថា phrasal verb គឺមានអត្ថន័យច្រើនបាទ example she worked out the plot of her book បាទ plot នេះមានន័យថាដំណើររឿងណាដំណើររឿងនៅក្នុងសៀវភៅព្រោះនៅក្នុងសៀវភៅកាលណាយើងនិពន្ធសៀវភៅទៅយើងមានដំណើររឿងវគ្គទី1ត្រូវអីវគ្គទី2វគ្គទី3អញ្ចឹងណាអញ្ចឹងពាក្យថា work out នេះបាទគឺជា phrasal verb បាទដែលមានន័យថា plan បាទរៀបចំគម្រោងអញ្ចឹងមានន័យថាគាត់ណាបាទយើងកុំប្រែថានាងដោយសារតែយើងដឹងហើយមនុស្សម្នាក់ដែលคล้ายទៅជាអ្នកនិពន្ធមិនមែនក្មេងទេអញ្ចឹងខ្ញុំចង់លើកកន្លែងនេះតិចដែរណាភាគច្រើនអ្នកសិក្សាផងយើងក៏ឲ្យតែឃើញថា C ហ្នឹងគឺដឹងតែនាងតែម្ដងណាបាទអញ្ចឹងមានពេលមួយគឺថាមានកូនសិស្សគាត់សួរខ្ញុំថាឈើមិនបានបកតា C ហ្នឹងបកតាគាត់បាទខ្ញុំគ្រូខ្ញុំធ្លាប់បកតានាងតរហូតហ្នឹងណាបាទតែអូខេនាងក៏បានគាត់ក៏បានប៉ុន្តែយើងត្រូវមើលអាយុផងនៅក្នុងប្រយោគនោះថាតើនៅក្មេង C នេះសំដៅទៅលើក្មេងឬក៏ C នឹងសំដៅទៅលើចាស់បាទបើសិនបើយើងចាស់យើងប្រែថាគាត់ណាប៉ុន្តែស្រីចឹងឡើងវិញគឺថាគាត់បានរៀបចំគម្រោងនៅដំណើររឿងនៃសៀវភៅផងគាត់បាទចឹងមានន័យថានៅក្នុងសៀវភៅតាំងពីដើមរហូតដល់ចប់នៅក្នុងសៀវភៅគាត់តើមានដំណើររឿងពីណាមុនគេណាសាច់រឿងទី1ទី2វគ្គទី1ទី2ចឹងទៅគាត់រៀបចំបាទអញ្ចឹង work out បាទគឺជា plan ណាស្មើពាក្យថា plan អូខេ number 2 second example work out how much I owe you បាទអញ្ចឹង work out នេះមានន័យថា calculate ទូទាត់ណា
cái ta đấy là anh tu toàn mới thà ta nhầm chụp bẹn là anh vào màn và ô đấy bên đây thằng chụp bẹn nè bà chân bên đây thà ta này tu toàn mới thà ta nhóm chụp bẹn nè phần màn nha. Ok cho mới thì bày bà I can work out her handwriting បាទអញ្ចឹង work out នៅក្នុងនេះគឺមានន័យថា understand អញ្ចឹងមានន័យថាខ្ញុំមិនយល់នៅអក្សររបស់នាងទេបាទ handwriting មានន័យថាការសរសេរដៃអក្សរដែលយើងសរសេរដៃហ្នឹងហៅ handwriting អញ្ចឹងមានន័យថាខ្ញុំមើលអក្សរសរសេរដៃរបស់នាងហ្នឹងមិនយល់ទេបាទខ្វៀកពេកអញ្ចឹងណាអូខេសូមមើលមួយទៀតទី4បាទ their marriage didn't work out អញ្ចឹង work out នៅក្នុងប្រយោគទី4នេះមានន័យថា wasn't successful បាទមានន័យថាមិនទទួលបានជោគជ័យបាទមានន័យថាគឺថាជីវិតអាពាហ៍ពិពាហ៍របស់ពួកគេគឺមិនទទួលបានជោគជ័យទេបាទជោគជ័យមានន័យថាបែកបាក់គ្នាបានរស់នៅជាមួយគ្នាអីចឹងទៅបាទអូខេអញ្ចឹងមើលប្រយោគទី5បាទន័យណាប៉ុន្តែ work out ទាំងអស់បាទពាក្យ work out តែមួយទេប៉ុន្តែន័យទី5 I'm sure you work out your differences បាទអញ្ចឹង work out មានន័យថា resolve មានន័យថាដោះស្រាយណាកាលណាយើងប្រើពាក្យ resolve មានន័យថាយើងមានបញ្ហាអញ្ចឹងយើងដោះស្រាយវាឡើងវិញរៀបចំវាឡើងវិញអញ្ចឹងណារកដំណោះស្រាយអីឲ្យបានល្អជាងមុនគឺថាខ្ញុំជឿជាក់ថាអ្នកនឹងអាចដោះស្រាយនៅភាពខុសប្លែកគ្នារបស់អ្នកបានអញ្ចឹងនិយាយថាយើងធ្វើអ្វីមួយខុសពីមុនឬក៏មានបញ្ហាមិនល្អដូចមុនបាទអញ្ចឹងយើងអាចដោះស្រាយបញ្ហាដែលខុសប្លែកពីមុនណាពីមុនយើងដំណើរការទៅល្អឬក៏ធ្វើទៅបានល្អអីចឹងទៅឥឡូវទៅជាទៅកន្លែងទៅផ្សេងរឿងផ្សេងវាមិនត្រឹមត្រូវអញ្ចឹងណាអញ្ចឹងយើងអាច resolve វាបាទអាចដោះស្រាយវាអូខេចុងក្រោយបាទតកតងជាមួយនឹង work out ណាអត្ថន័យទី6ដែលយើង she work បាទ she works out at the gym every day បាទ gym មានកន្លែងហាត់កាយសម្ព័ន្ធណាអញ្ចឹង work out មានន័យថា do exercise ឬក៏ train បាទមានន័យថានាងបានហាត់ប្រាណនៅឯកន្លែងហាត់កាយសម្ព័ន្ធជារៀងរាល់ថ្ងៃបាទអញ្ចឹងយើងឃើញថាពាក្យ work out មួយនេះបាទណាយើងមានន័យរហូតដល់6យ៉ាងបាទទៅតាមហ្នឹងណាអញ្ចឹងហើយនេះគឺជា multiple meaning បាទ of phrasal verb បាទអញ្ចឹង phrasal verb ដែលមានន័យយ៉ាងច្រើននេះឯងបាទអូខេយើងមើលមកនៅក្នុងបន្តទៀតបាទបន្តមួយទៀតគឺយើងលេខ2ធំណាបាទតកតងជាមួយ degree of metaphorical use បាទ metaphorical មានន័យថាន័យដែលយើងប្រៀបធៀបន័យដែលមិនមែនត្រង់ណាបាទដូចជា idiom អីចឹងបាទអញ្ចឹងកម្រិតណាបាទកម្រិតនៃការប្រើប្រាស់នៃជា metaphorical មានន័យប្រៀបធៀបបាទអញ្ចឹងយើងមើលយើងដាក់សញ្ញានេះបាទខ្ញុំដាក់សញ្ញានេះមានន័យថាពី literal meaning បាទមកន័យត្រង់រហូតដល់ metaphorical បាទន័យធៀបមានន័យថាន័យដែលចេញពីន័យត្រង់បាទអញ្ចឹងយើងមើលឃើញយើងចាប់ផ្ដើម There can be different degree of metaphorical use គឺថាមានកម្រិតបាទនៃការប្រើប្រាស់បាទនៃប្រៀបធៀបហ្នឹងគឺផ្សេងគ្នាជាច្រើនបាទអញ្ចឹងយើងមើលបន្តណា Take off your coat បាទអញ្ចឹងន័យត្រង់បំផុតទេណាអញ្ចឹងមានន័យថាដោះអាវធំរបស់អ្នកចេញទៅបាទ The six sailor was taken off the ship បាទអញ្ចឹង six sailor មានន័យថាអ្នកនាវិកដែលឈឺបាទ sailor មានអ្នកដែលធ្វើការលើកប៉ាល់លើអីហ្នឹងគេហៅ sailor អញ្ចឹងបើគាត់ឈឺហ្នឹងមានថាត្រូវបានគេយកចេញពីកប៉ាល់ហ្នឹងទៅបាទអញ្ចឹង take off ណា taken off បាទចេញពីកប៉ាល់អញ្ចឹងមានថាទៅកាន់មន្ទីរពេទ្យទៅអីចឹងទៅបាទយើងមើលទី3បាទ they taking 5 pen បាទ pen នេះគឺសេនណា of income tax បាទអញ្ចឹងមានន័យថាពួកគេនឹងយកពន្ធណាបាទពន្ធនៃប្រាក់ចំណេញហ្នឹងគឺចេញពីប្រាក់ចំណេញហ្នឹងចំនួន5សេនណាចំនួន5សេនបាទគិតជា5សេនអញ្ចឹងទៅលើថាយើង$10ដក5សេនអញ្ចឹងទៅហើយណាបាទនេះជាន័យយើងចាប់ផ្ដើមន័យធៀបទៅដែលមិនត្រង់ទៀតទេបាទឥឡូវសូមមើលបន្តបាទ we taking off for night in the summer បាទអញ្ចឹងទៅ take out នេះមានន័យថាជប់សម្រាកណា for night មានន័យថា14ថ្ងៃឬក៏យើងមានន័យថា2សប្តាហ៍អញ្ចឹងបើថាពួកយើងនឹងមានថ្ងៃជប់សម្រាកហ្នឹងគឺ14ថ្ងៃឬក៏2សប្តាហ៍នៅក្នុងរដូវក្តៅបាទអញ្ចឹងន័យវាកាន់តែប្រៀបធៀបឆ្ងាយទៅហើយ The plane took off បាទមានន័យថាយន្តហោះហ្នឹងគឺបានហោះចេញណាហោះឡើងអញ្ចឹងទៅបាទ his business is taking off បាទបើយើងនិយាយពីមុខចំនួនវិញមានន័យថាដំណើរការទៅបានល្អណាបានជោគជ័យគេថាចំនួនរបស់គាត់កំពុងតែដំណើរការទៅមុខហើយបាទមានន័យថារីកចម្រើនទៅមុខចឹងទៅបាទអញ្ចឹងយើងមើលន័យពីលើរហូតមកដល់នេះគឺកាន់តែទៅឆ្ងាយពីន័យត្រង់ណាបាទពីន័យត្រង់ហើយបាទយើងមើលចុងក្រោយមួយទៀតតកតងជាមួយនឹង take off នេះបាទ he's a good mimic បាទគាត់ជាមនុស្សម្នាក់ដែលប៉ិនធ្វើត្រាប់
ល្អបាទ mimic មានអ្នកដែលធ្វើត្រាប់កម្មគេណាគេធ្វើឲ្យយើងសំដែងដូចអញ្ចឹងទៅបាទគាត់ជាអ្នកដែលធ្វើត្រាប់បានល្អ he can take off the teachers perfectly មានន័យថាគាត់អាចធ្វើត្រាប់តាមលោកគ្រូនឹងបានល្អឥតខ្ចោះតែម្ដងបាទអញ្ចឹងយើងឃើញថាពាក្យ take off នេះយើងមានន័យទី1បាទទី2បាទទី3ទី4ទី5ទី6ទី7ណាអញ្ចឹងរហូតដល់7ន័យបាទតកតងជាមួយនឹងdegree of metaphorical use បាទអញ្ចឹងពីន័យត្រង់រហូតទៅដល់ន័យបាទប្រៀបធៀបបំផុតដែលឆ្ងាយពីន័យត្រង់មែនតើណាអញ្ចឹងហើយបាទនេះជាចំណុចមួយដែលអ្នកសិក្សាទាំងអស់ពិបាកត្រង់ថាហេពាក្យឃើញដដែលហ្នឹងមិនដូចជាបកអត់ចេញណាបាទឥឡូវយើងធ្លាប់ឃើញថា take off your coat ដោះអាវប៉ុន្តែមកដល់អានេះទៅជាមិនទៅជាដោះអាវវាអត់អាចទេណាបាទអញ្ចឹងនេះគឺយើងត្រូវសិក្សាដែលយើងគិតថាពិបាកបាទអញ្ចឹងយើងពិបាកទៅសិក្សាហើយអ្វីដែលជាវិធីសាស្ត្រល្អមានតែទន្ទិញឲ្យចាំទេណាបើយើងទិញអត់ចាំទេគឺវាអត់ហើយរឿងហ្នឹងជារឿងពិតណាបាទអញ្ចឹងសំខាន់គឺ memorize ហ្នឹងយ៉ាងមែនតើឬក៏ study by heart អញ្ចឹងណាអូខេបាទឥឡូវយើងចូលទៅចំណុចមួយទៀតបាទទី3ធំបាទ Sri Roman មានន័យថា transfer or metaphorical meaning បាទនេះគឺយើងចាប់ផ្ដើមមានន័យថាន័យធៀបតែម្ដងបាទព្រោះអីមិនយើងគ្រាន់តែយើងប្រៀបធៀបណាប្រៀបធៀបទូទៅថាពីន័យត្រង់រហូតទៅដល់ន័យធៀបប៉ុន្តែនៅក្នុងនេះបាទនៅក្នុងវគ្គនេះគឺយើងយកន័យត្រង់មួយធៀបមួយន័យត្រង់មួយធៀបមួយណាបាទកិរិយាសព្ទមួយហ្នឹងមានន័យត្រង់ន័យធៀបន័យត្រង់ន័យធៀបណាអញ្ចឹងយើងដាក់ពាក្យ transfer or metaphorical meaning បាទ The transfer or metaphorical meaning of a phrasal verb are often derived from the literal meaning បាទមានន័យថា phrasal verb ដែលមានន័យប្រៀបធៀបនេះគឺជារឿយគឺកើតចេញមកពីណា derive from កើតចេញពីអត្ថន័យដែលធម្មតាបាទអត្ថន័យที่ធម្មតាអញ្ចឹងចេញពីន័យធម្មតាឥឡូវសំមើយើងមានពីនេះណាយើងមើលពីបាទដើម្បីយើងត្រូវគិតកន្លែងហ្នឹងតិចអរគុណបាទឥឡូវយើងមើលឡើងវិញបាទចំណុចទី3នេះគឺតកតងទៅមួយនឹង transfer or metaphorical meaning បាទមានន័យថាន័យធៀបណាបាទអត្ថន័យធៀបអញ្ចឹងយើងបានឃើញមិញហើយថាតាមធម្មតាគឺន័យដែលធៀបនេះគឺចេញមកពីន័យត្រង់ណាមានន័យថា often derive from the literal meaning បាទចេញពីន័យត្រង់បាទឥឡូវសូមមើលកិរិយាសព្ទចំនួន3បាទដែលមានន័យធៀបន័យត្រង់មួយន័យធៀបមួយណាគឺថា the court stood up when the judge came in បាទមានន័យថា the court នេះមានន័យថាអ្នកដែលនៅក្នុងតុលាការទាំងអស់ហ្នឹងគឺបានក្រោកឈរបាទនៅពេលដែលចៅក្រមគាត់ចូលមកដល់បាទនេះគឺក្រោកឈរណាជាន័យត្រង់ហើយឥឡូវយើងមានពាក្យហ្នឹងដដែលយើងមើលថា you should stand up បាទ for what you believe in គេថាអ្នកគួរតែក្រោកឈរឡើងចំពោះអ្វីដែលអ្នកជឿជាក់បាទជឿជាក់ថាបែបណាមួយទៅក្រោកឈរបាទក្រោកឈរនេះគឺមានន័យថាយើងតស៊ូណាឬក៏ប្រឆាំងឬក៏ដើម្បីទាមទារបានអ្វីដែលយើងចង់បានហ្នឹងបាទអញ្ចឹងមិនយើងអង្គុយឲ្យយើងក្រោកឈរដូចឥឡូវទេបាទក្រោកឈរមានន័យយើងចាប់ផ្ដើមតតាំងឬក៏តស៊ូបាទឲ្យបានសម្រេចទី2 come round to my house បាទអញ្ចឹង come round to my house មានន័យថាឈៀងចូលមកផ្ទះខ្ញុំបាទឈៀងចូលលេងអញ្ចឹងណាបើសិនណាអ្នកមកឆ្លងកាត់មកផ្ទះខ្ញុំធ្វើដំណើរកាត់តាមផ្ទះខ្ញុំក៏ឈៀងចូលលេងតិចណាបាទអញ្ចឹង come round មួយទៀតបាទ she is coming round to my point of view បាទអញ្ចឹង come round នេះគឺមានន័យថាបដូរចិត្តណាបាទតែជាបដូរចិត្តហ្នឹងគឺន័យបាត់ខុសស្រឡះពីមុនតែម្ដងគឺថានាងនឹងបដូរចិត្តចំពោះទស្សនៈរបស់ខ្ញុំបាទទស្សនៈរបស់ខ្ញុំមានន័យថាទស្សនៈរបស់ខ្ញុំយើងអាចនិយាយទៅអាចធ្វើឲ្យអ្នកនឹងដូរចិត្តបាទបែបណាមកជាយល់ស្របតាមវិញអញ្ចឹងណាកាលមុនយើងប្រឆាំងយើងមិនយល់ស្របតាមអញ្ចឹងអាចធ្វើឲ្យដូរចិត្តមកស្របតាមយើងវិញចាទី3បាទ she gave away her money បាទមានន័យថា to give her away her money មានន័យថាគាត់បានបរិច្ចាគលុយរបស់គាត់បាទ gave away ហ្នឹងមានន័យថាឲ្យគេណាបាទមានន័យមក to give something away ប៉ុន្តែយើងយកកម្មបត្តិមកដាក់ឡើយនេះឲ្យអ្វីមួយបាទឲ្យនេះគឺក្នុងន័យថាឲ្យជាលក្ខណៈសប្បុរសចិត្តសប្បុរសអញ្ចឹងតែបាទអញ្ចឹងលុយនេះមានន័យថាគាត់ឲ្យជាលក្ខណៈសប្បុរសបាទមួយទៀតបាទ don't give away my secret អញ្ចឹង to give away my secret នេះគឺមានន័យថា to give away ដែរបាទមានន័យថានិយាយរឿងអាចកំបាំងរឿងសម្ងាត់អីប្រាប់គេអញ្ចឹងយើងប្រាប់ពាក្យហ្នឹងណាអញ្ចឹងមានន័យថាកុំនិយាយរឿងអាចកំបាំងរបស់ខ្ញុំប្រាប់អ្នកដទៃណាអូខេវាទៅអញ្ចឹងបាទទៅអញ្ចឹងន័យវាហ្នឹងគឺមានការប្រែប្រួលណាអញ្ចឹងបើណាយើងត្រូវតែសិក្សាវាបាទតកតមួយ phrasal verb ហ្នឹងទៅសិក្សាណាបើសិនបើមិនអញ្ចឹងទេយើងអត់អាចដឹងថា
viên đây miền đây bài nam môi tê bạn nè chẳng nè xa từ dục chất tục đại cái này nâng tính tới bài sắc xa bản thêm nè chẳng mà mình miền đây ta clip môi này tới thôi nè sắc xa chết thằng ở tê vận tay còn tha việc ai thôi ở dương miền cà prai project và nghiệm một cật rường chẳng chẳng vậy nhá bạn hay có cùng là bong nơi ở vây để cái tha lộc bà hai dương có bỏ bong về sau tới ở tê bà dương tới thò su từ một vận tay dương tới đăng từ play dương đa từ play nè nè đa từ play nè bạn ní còn đôi chia play môi chẳng nè ok và dân châu tới trong đoạn 1 tiết và tí buôn đó number 4 Roman the grammar of phrasal verb chẳng trong đoạn tại tổng grammar of the phrasal verb there are bạn chẳng bị lơ là hôm mà đòn trầm ni có đôi chia sẽ đây phải đào muối nè bạn sẽ đây phải đào muối này cả sắc sảo phần dưới ở lấy dân châu chập ở đàm thật ta phrasal verb mean bổn màn prophet bạn này nè chẳng con sao có số đây hay có dùng mình ca lộc ba ta hết ấy năng dân hai ta đăng thập về chế phrasal verb chẳng á bạn chẳng là dân thực sắc xa bạn there are 4 types of phrasal verbคือta phrasal verb នេះយើងមាន4ប្រភេទណាបាទទី1ខ្ញុំដាក់បែបនេះបាទយើងមាន form មកឲ្យស្រាប់ដើម្បីឲ្យអ្នកសិក្សាយល់ថា phrasal verb ប្រភេទទី1ហ្នឹងមានទម្រង់បែបណាណាមានទម្រង់បែបណាខ្លះអញ្ចឹង type 1បាទប្រភេទទី1គឺយើងត្រូវមាន subject បាទយើងត្រូវមាន verb បាទបូកមួយ adverb បាទបូកមួយ adverb no object អត់មាន object ទេណាអញ្ចឹង type 1ត្រូវមាន subject មាន verb និងមាន adverb តែឥឡូវសូមមើល sample Okay he put on his coat and went out បាទអញ្ចឹង literal meaning បាទមានន័យថា put on មានន័យថាគាត់បានពាក់អាវធំណាមិនយើងមានថាដោះអាវធំឥឡូវយើងថាពាក់អាវគឺថាគាត់បានពាក់អាវធំហ្នឹងហើយក៏ចេញទៅក្រៅទៅតែ B I didn't put enough boot on បាទនេះមក put something on នេះឯងណាបាទមានន័យថា I didn't put enough wood on the fire so it went out បាទអញ្ចឹងមានន័យកន្លែងនេះគឺមានន័យថាខ្ញុំអត់បានដាក់បាទអុសនឹងយើងហៅអុសដុតទេណាគឺថាខ្ញុំអត់បានដាក់អុសដុតនឹងឲ្យបានច្រើនទេបាទឲ្យបានច្រើនទេដូច្នេះហើយវាក៏រលត់ទៅបាទអញ្ចឹងមានន័យថា when out នេះបាទតកតងមួយនឹងន័យបាទតកតងជាមួយនឹងន័យphrasal verb យើងបាទ sorry កន្លែងនេះបន្តិចណាចឹងនៅក្នុង put on នេះបាទយើងយកពាក្យនឹងក៏បានបាទយកពាក្យនឹងក៏បានណាន័យត្រង់ប៉ុន្តែន័យដែលយើងចង់និយាយអាចប្រើពាក្យ when out ទេណាបាទ when out នេះមកពី go out បាទអញ្ចឹងបើក្នុងនេះយើងយកតាមលំនាំនេះន័យធម្មតាណាន័យធម្មតាអញ្ចឹងន័យដែលប្រៀបធៀបគួរតែន័យនេះទេបងប្អូនគ្នាណាអញ្ចឹងខ្ញុំដាក់ពណ៌នេះខុសបាទអញ្ចឹងនេះកន្លែងនេះ when out បាទព្រោះយើងអត់មានកម្មបត្តិអីណានេះទៅ go out អញ្ចឹងធម្មតាតាមពិតកន្លែងនេះ go out យើងចេញទៅក្រៅអញ្ចឹងនេះគឺខុសបច្ចេកទេសតិចគឺសារការដាក់ពណ៌ខុសចេញនៅក្នុងប្រយោគ A នេះគឺតាមពិតយើងផ្ដោតទៅលើ go out ហើយនៅក្នុងប្រយោគ B ហ្នឹងគឺផ្ដោតទៅលើ go out ដែរណាប៉ុន្តែយើងដាក់ពណ៌ឯងខុសបន្តិចអញ្ចឹងនេះគឺន័យត្រង់បាទមានន័យថាគាត់បានពាក់អាវធំហើយក៏ចេញទៅក្រៅទៅបាទហើយមួយទៀតមានន័យថាខ្ញុំអត់បានដាក់អុសហ្នឹងឲ្យបានច្រើនទេនៅក្នុងចក្រានហ្នឹងដូច្នេះហើយវាក៏រលត់ទៅបាទអញ្ចឹង when out នេះមានន័យថាចេញជាន័យមួយ metaphorical បាទន័យធៀបណាបាទក៏វារលត់បាទអូខេបាទយើងមើលទៅមួយទៀតប្រភេទទី2បាទអញ្ចឹងនៅដដែលហ្នឹងយើងតាមមានន័យថា phrasal verb យើងមាន4ប្រភេទដដែលប៉ុន្តែប្រភេទទី2គឺត្រូវមាន subject បូកជាមួយនឹង verb បាទបូកជាមួយនឹង adverb បាទបូកជាមួយនឹង object បាទមិញយើងអត់មាន object ទេឥឡូវយើងមាន object ណាបាទហើយ object នេះគឺដាក់នៅក្នុងនេះ separable បាទ separable មានន័យថាដែលអាចប្របែកបានប្របែកមានន័យថាវាមិននៅកន្លែងហ្នឹងណាវាអាចមកនៅនេះវិញណាបាទអញ្ចឹងខ្ញុំបញ្ជាក់ឡើងហ្នឹងហើយវាអាចថាយក adverb មកដាក់នេះហើយយកកម្មបត្តិមកនេះប្របែកមានន័យថាវាអាចដូរទីតាំងណាបាទ change position ផងវានៅក្នុងប្រយោគហ្នឹងបាទអាច change មកខាងនេះ adverb មកក្រោយហើយ object នេះអាចមកនេះអញ្ចឹងគេដាក់ពាក្យ separable ហើយសម្រាប់ Taiwan វិញហ្នឹងគឺអត់ទេបាទគឺយើងអត់មានកម្មបត្តិទេណាអូខេបាទឥឡូវយើងមើល example បាទប្រយោគ1បាទន័យត្រង់ណា I put up the picture on the wall បាទខ្ញុំបានដាក់តាំងរូបភាពមួយនៅលើជញ្ជាំងបាទអញ្ចឹង put up ដាក់តាំងណាបាទដាក់តាំងហើយន័យទី2បាទ B មានថា I put up my sisters for the night បាទអញ្ចឹង put up my sister មិនយកប្អូនស្រីទៅបញ្យួរទេណាបាទអូខេអញ្ចឹង put up my sister for the night មានន័យថាខ្ញុំបានឲ្យប្អូនស្រីរបស់ខ្ញុំស្នាក់នៅនិងហូបចុក
មួយយប់បាទអញ្ចឹងគាត់មកលេងអីចឹងទៅបាទអញ្ចឹងឲ្យគាត់ទទួលគាត់មានការស្នាក់នៅនិងហូបចុកមួយយប់ណាអញ្ចឹងមានន័យអញ្ចឹងណា put up my sister អញ្ចឹងមកវា to put somebody up ណា to put somebody up មានន័យថាឲ្យនរណាម្នាក់ស្នាក់នៅនិងហូបចុកបាទទទួលបាយទទួលទឹកទទួលកន្លែងស្នាក់នៅណាមួយយប់បាទអញ្ចឹងយើងប្រើពាក្យនេះអញ្ចឹងឃើញផ្លាយខាងពីលើសុទ្ធតែម្ដងណាអត់មានន័យអីស្តៀងទេប៉ុន្តែគេគ្រាន់តែប្រាប់មិញថាអាចថាន័យដើមហ្នឹងបានន័យដែលប្រៀបធៀបហ្នឹងវាចេញមកពីន័យដើមអញ្ចឹងដែរណាអញ្ចឹងអាន័យទី2ហ្នឹងជាន័យដែលអ្នកសិក្សាយើងត្អូញត្អែថាអូពិបាកដូចអត់យល់ទេណាបាទអញ្ចឹងអ្វីដែលយើងជួយយើងនឹងយើងបានរៀនអញ្ចឹងទៅយើងយល់ហើយបាទណាយើងរៀនអញ្ចឹងទៅថា put up something ទៅ put something up អាហ្នឹងមានន័យថាដូចជា picture ដូចជាអីអញ្ចឹងទៅបាទ photo អីចឹងនៅលើជញ្ជាំងអាហ្នឹងមានន័យយើងដាក់តាំងវាទៅបញ្យួរវាដាក់តាំងវាប៉ុន្តែដល់ put somebody up អញ្ចឹងយើងមិនអាចដាក់តាំងឬទៅយកមនុស្សម្នាក់បញ្យួរទេណាអញ្ចឹងយើងអាចគិតខ្លួនឯងថាន័យហ្នឹងមិនន័យដូចទី1ទេអញ្ចឹងន័យអីគេអញ្ចឹងយើងរកឃើញដូចក្នុងនេះអញ្ចឹងមានន័យថា I put up my sister for the night មានន័យថាខ្ញុំបានទទួលឬក៏អនុញ្ញាតឲ្យប្អូនស្រីរបស់ខ្ញុំហ្នឹងបាទស្នាក់នៅហូបចុកមួយយប់បាទណាអញ្ចឹងជាន័យប្រៀបធៀបបាទអូខេបើយើងចូលទៅកំណត់មួយបាទ note តកតងជាមួយនឹងប្រភេទទី2មិញហ្នឹងណា note តិចបាទ title phrasal verb are separable បាទយើងបញ្ជាក់មិញហើយគេថា title phrasal verb ហ្នឹងគឺអាចប្របែកបានបាទប្របែកបានហ្នឹងគឺមានន័យថាកម្មបត្តិណា the object noun or person បាទ noun or pronoun ក៏បានណាមានន័យថាកម្មបត្តិដែលជានាមឬក៏ជា person បាទ can come between the verb and the adverb គឺថាអាចឈរនៅចន្លោះរវាង verb និង adverb បានបាទតែខ្ញុំបានបង្ហាញខាងលើមិញតាមដំបូង for example I put the picture up I put my sister up អូខេអាចដាក់ចឹងបានព្រោះយើងមិញមានន័យថា I put up the picture on the wall មួយទៀត I put up my sister for the night បាទអញ្ចឹងយើងអាចយកទីតាំងបាទមានន័យថាយើងយក noun មកដាក់កដាលនឹងវិញណាដាក់កដាលនេះ between ណា between verb and adverb បាទនេះ adverb ប៉ុន្តែបើយើងនិយាយចំទៅអ្នកต้องសិក្សាណាយើងអាចហៅមួយយ៉ាងទៀត មាន adverb និងមាន preposition អញ្ចឹង adverb និង preposition នេះគេហៅ particle ណាបាទ particle ប៉ុន្តែនៅក្នុងនេះយើងអត់បានហៅវាហៅវា adverb ហ្មងណាហៅវា adverb ចឹងតែម្ដងតាមពិតនៅក្នុង phrasal verb យើងមានពាក្យដែលហៅថា particle ប៉ុន្តែយើងហៅចឹងវាស្រួល adverb ហៅ adverb ហ្មងទៅប៉ុន្តែបើយើងហៅ particle មានន័យថាអាចសំដៅទៅលើ adverb បាទហើយនឹង preposition អញ្ចឹងសម្រាប់ adverb នេះនៅក្នុង Thai 1 និង Thai 2 គឺយើងជួប adverb ប៉ុន្តែដល់ចូលទៅក្នុង Thai 3 ណាបាទប្រភេទទី3នៃ phrasal verb ប្រភេទទី3យើងមាន preposition វិញបាទអញ្ចឹងចាំមើលយើងជួបបន្តិច slide បន្តតិចទៀតយើងនឹងឃើញឡើងហើយបាទសូមម្ដងទៀតយើងក្នុង slide នេះគេគ្រាន់តែឲ្យយើង note ណា note ថាកម្មបត្តិដែលជា noun ឬក៏ជា pronoun បាទជា person នេះណាអាចផ្លាស់ប្ដូរបានអាចផ្លាស់ប្ដូរទីតាំងបានដែលនៅចន្លោះរវាង verb និង adverb បាទនេះចន្លោះណាបាទនេះចន្លោះណាបាទអ្នកសិក្សាមួយបាទនេះជា verb បាទនេះជា adverb អញ្ចឹងអាចនៅចន្លោះអញ្ចឹងបានបាទអាចនៅចន្លោះអញ្ចឹងបាននេះនៅគ្នា noun បាទយើងមកដាក់កន្លែងហ្នឹងជាកម្មបត្តិហ្នឹងបាទអាចនៅចន្លោះរឿង verb និង adverb នេះបាទឥឡូវសូមមើលមកមួយទៀតបន្ថែមណាសញ្ញាលំអោយមានន័យថាជាកាត់សង្កត់បន្ថែមបើ note នេះហើយ note បតង់ទៀត but if the object is a pronoun បាទប្រសិនបើកម្មបត្តិហ្នឹងនេះកម្មបត្តិហ្នឹងជា pronoun វិញណាបាទជា pronoun it always comes between the verb and the adverb បាទគឺវាតែងតែឈរនៅចន្លោះបាទរវាង verb និង adverb បាទបើសិនបើជាកម្មបត្តិវាជា pronoun ណាបើសិនបើជាកម្មបត្តិវាជា pronoun វិញគឺត្រូវតែឈរចន្លោះណាចន្លោះដូចអានេះចឹងបាទត្រូវតែឈរនៅក្នុងចន្លោះរវាង verb នេះរវាង verb និង adverb នេះឥឡូវសូមឧទាហរណ៍ I put it up អូខេចន្លោះនេះ it អញ្ចឹងដូចនេះចឹងណា noun អញ្ចឹងណាបើសិនបើ noun មានន័យថាដាក់ចន្លោះអញ្ចឹងក៏បានដាក់ខាងក្រោយក៏បានប៉ុន្តែបើសិនបើជា pronoun បែបនេះត្រូវតែនៅចន្លោះរវាង verb និង adverb នេះណាมันអាចដាក់ថា I put up it ទេបាទអត់អាចផ្លាស់ប្ដូរដូច noun បើ noun យើងអាចដាក់នៅខាងចុង adverb នេះក៏បានបាទឬក៏ដាក់ចន្លោះរវាង verb និង adverb ចឹងក៏បានតែប្រសិនបើវាជា pronoun ត្រូវតែមានទីតាំងតែមួយណាបើសិនបើនេះទីតាំង2បាទអាចនៅចន្លោះរវាង verb និង adverb ឬក៏អាចនៅខាងក្រោយ adverb ក៏បានប៉ុន្តែសម្រាប់កាលណាវាជា pronoun អញ្ចឹងណាកាលណាជា pronoun អញ្ចឹងគឺត្រូវតែដាក់នៅចន្លោះចឹងដាច់ខាតមិនអាចដាក់ចេះបានទេណាអូខេអញ្ចឹងសូមអ្នកសិក្សាចងចាំកន្លែងហ្នឹងបន្តិចបាទ
បាទយើងចូលទៅចំណុចមួយទៀតបាទ note ទី2ដដែលណា note ទី2ដដែលនៅក្នុងចំណុច title ដដែលបាទ title if the object is a long noun phrase បាទនឹងសំខាន់ដែរណាសំខាន់បាទណាគេថាប្រសិនបើកម្មបទនឹងបាទគឺជាកន្សោមនាមមួយដែលវែងណា noun phrase មានន័យកន្សោមនាមប្រសិនបើវាជាកន្សោមនាមមួយវែង a noun with a qualifying clause ឬក៏ noun ដែលមាន clause បំពេញន័យឲ្យណាបាទ noun ដែលមាន clause បំពេញន័យឲ្យបើសិនបើ noun ដែលមាន clause ដែលបំពេញន័យឲ្យគឺ adjective clause ណាអ្នកសិក្សាណាព្រោះនាមខ្លះគឺមាន adjective clause មួយclause ដែលជា adjective នឹងបំពេញន័យឲ្យនាមមួយនឹងហ្មងជា clause មួយតែម្ដងអញ្ចឹងបើសិនបែបហ្នឹងយ៉ាងម៉េចទៀតor a noun clause ឬក៏ noun clause តែម្ដងបាទអញ្ចឹងមានន័យថាមាន noun clause មួយទៀតមកបំពេញន័យទៀត the adverb comes immediately after the verb គេថា adverb ណា adverb ដែលយើងនិយាយមិញដូច up អីមិញហ្នឹងតែ adverb នេះត្រូវតែឈរនៅបន្ទាប់ណា immediately after នៅបន្ទាប់ពី verb តែម្ដងបាទនៅបន្ទាប់ពី verb តែម្ដងណាបាទឥឡូវយើងស្ដាប់កន្លែងហ្នឹងតិចមកហើយចាំមើលឧទាហរណ៍ខ្ញុំនឹងបញ្យល់បន្ថែមសុំម្ដងទៀតណាគេថាប្រសិនបើកម្មបទនឹងបាទជាកន្សោមនាមដែលវែងជានាមដែលមាន clear បំពេញន័យឲ្យឬក៏ជា noun clause បាទជា noun clause បាទ adverb ត្រូវតែនៅខាងក្រោយ verb តែម្ដងបាទ adverb ណា adverb ត្រូវតែនៅខាងក្រោយជាប់នឹង verb តែម្ដងបាទ this avoid the adverb being too far separated from the verb គឺថាបញ្ហានេះវាជៀសវាងកុំឲ្យ adverb នឹងវានៅឆ្ងាយដាច់ចេញពី verb បាទមានន័យថាបែបនេះគឺវាជៀសវាងកុំឲ្យ adverb នឹងវានៅឆ្ងាយណាដាច់ចេញពី verb អញ្ចឹងវាធ្វើឲ្យយើងនេះបាត់បង់ន័យថាអូងំទៅដល់ចប់កម្មបទបាទហើយដាក់ adverb នឹងចុងបាទផុតបដ ாய் បាទឥឡូវសូមមើលឧទាហរណ៍ណាដើម្បីបញ្ជាក់នៅនិយមន័យខាងលើគេថា they turn down the majority of the applicant for the job បាទពាក្យថា the majority of the applicant for the job នេះបាទគឺជា noun phrase នេះ long ណា long noun phrase អញ្ចឹងវែងបែបហ្នឹងបាទយើងត្រូវតែដាក់នៅខាងចុងនេះយក adverb down នេះបាទ adverb down នេះត្រូវដាក់នៅជប់ខាង verb ហ្នឹងតែម្ដងអញ្ចឹងតាមធម្មតាយើងអាចនិយាយចេះណានិយាយថា they turn the majority of the applicants for the job down ចេះអញ្ចឹងយើងយក adverb មកដាក់ឡើងហ្នឹងគឺដើម្បីកុំឲ្យវានៅដាច់ឆ្ងាយណាបាទដាច់ឆ្ងាយអញ្ចឹងបើយើងមានកម្មបទនេះជា noun phrase មួយដ៏វែងបាទកន្សោម noun មួយដ៏ phrase អញ្ចឹងដាក់ឡើងហ្នឹងហើយយក adverb មកជាប់ឡើងហ្នឹងតែម្ដងនេះគឺជាកំណត់សំខាន់ទី2ណាអញ្ចឹង to turn somebody down មានន័យបដិសេធណា majority មានន័យថាភាគច្រើន applicant for the job អ្នកដែលដាក់ពាក្យចូលធ្វើការបាទសុំការងារធ្វើហ្នឹងបាទ applicant for the job អញ្ចឹងមានន័យថាពួកគេបានបដិសេធនៅអ្នកដែលដាក់ពាក្យសុំធ្វើការភាគច្រើនអញ្ចឹងឧទាហរណ៍ថាយើងយកមក20នាក់ឥឡូវអញ្ចឹង20នាក់អញ្ចឹងយើងយកតែ3នាក់អញ្ចឹងទៅបាទអញ្ចឹងបដិសេធមិនយក17នាក់បាទអញ្ចឹងអ្នកដាក់ពាក្យច្រើនពេកអញ្ចឹងយើងអត់ទទួលយកបាទអូខេទី2បើមើលទៅទី2បាទ she told of the children who had stolen her apple បាទអញ្ចឹងនាមនេះមួយណានាម the children នេះគឺមាន adjective clause មួយបំពេញន័យឲ្យនេះបាទនេះណានេះបាទកន្លែងនេះចឹងឧទាហរណ៍យើងមកសូកន្លែងនេះឧទាហរណ៍ទី1មិញគឺ along noun phrase នេះ along noun phrase ណាសូមមើលមួយអ្នកសិក្សាតើគ្នាឲ្យយល់ហើយទី2ឧទាហរណ៍ទី2នេះចាប់ពី who had stolen her apple នេះគឺជាបាទ a noun phrase with a qualifying clause បាទអញ្ចឹងនេះ qualifying clause clear ដែលបំពេញន័យឲ្យនេះចាប់ពី who នេះទៅ adjective clause ណាបំពេញន័យឲ្យ children នេះអញ្ចឹងយើងបកថា to tell somebody else នេះមកពីសំដៅមកយកណាបាទ to tell somebody else ប្រែស្ដីបន្ទោសណាគេថាគាត់បានស្ដីបន្ទោសក្មេងៗណាដែលបានលួចប៉មរបស់នាងបាទអញ្ចឹងមានប៉មដើមប៉មអញ្ចឹងទៅបាទធ្លាក់មកទៀបគាត់មកដល់បេះយករដ្ឋបាទដល់យើងចាប់បានគាត់ស្ដីឲ្យណាអញ្ចឹងនេះជានាមមួយនេះបាទនាមមួយនេះគឺយើងមាន clause មួយទៀតបំពេញន័យឲ្យអញ្ចឹងត្រូវតែដាក់នៅខាងក្រោយ adverb នេះជា adverb ណាអញ្ចឹងយើង adverb មកជាប់ជាមួយ verb ហើយនាមដែលជាកម្មបទរបស់កិរិយាសព្ទត្រូវដាក់មកខាងក្រោយ verb ដោយសារវាជា noun មួយដែលមាន clause មួយបំពេញន័យឲ្យបាទអញ្ចឹងដល់វែងណានេះជាចំណុចមួយសេសណាអ្នកសិក្សាណាព្រោះអីពេលដែលយើងមើល clear
นี่มวยvô mà đạ cứ mình chia riêng môi tại dương chơi vô mà đạ tê hai bờ sân bờ dương kết ẩm pi lục đàoในภาษาខ្មែរយើងគឺដូចជានិយាយធម្មតាអញ្ចឹងចង់និយាយដាក់ឡើងដឹងចង់និយាយដាក់ឡើងដឹងណាប៉ុន្តែអង់គ្លេសគឺយើងមានក្បួនខ្នាតផងយើងបាទអញ្ចឹងយើងត្រូវតែសិក្សាចំណុចហ្នឹងហើយពេលដែលយើងអានឃើញយើងត្រូវយល់ថា clear ណាពាក្យណាបំពេញន័យឲ្យកន្លែងណាណាបើសិនបើយើងគិតណានៅក្នុងភាសាអង់គ្លេសបើសិនបើមានពាក្យឬក៏មាន clause មួយចូលមកនៅក្នុងហ្នឹងហើយអត់មានតួនាទីធ្វើអីយើងយកមកដាក់កន្លែងហ្នឹងមានតួនាទីធ្វើអីឥឡូវដល់ខ្ញុំដាក់តាពាក្យ who had stolen her apple យកដាក់កន្លែងហ្នឹងមានតួនាទីអីគឺមានតួនាទីជា adjective clause បំពេញន័យឲ្យ noun នេះបាទបំពេញន័យឲ្យ noun នេះបំពេញឲ្យ noun អញ្ចឹងទាំងអស់ហ្នឹងបើយើងនិយាយទាំងអស់ទៅវាជា noun phrase មួយដែរណាបាទនិយាយពីទាំងអស់វិញ noun phrase វិញព្រោះមាន noun បាទព្រោះពាក្យ clause នេះបំពេញន័យឲ្យ noun នេះអញ្ចឹងវាជា noun phrase ប៉ុន្តែកុំច្រឡំមកលើណាលើគឺ noun phrase តែម្ដងប៉ុន្តែអត់មានអីបំពេញន័យឲ្យអីទៀតទេតែនេះ noun phrase ប៉ុន្តែមានរយៈ clause មួយបំពេញន័យឲ្យប៉ុន្តែដើរតួជា noun phrase ដើរតួជាកម្មរបត្តិរបស់កិរិយាសព្ទនេះណាជាកម្មបត្តិរបស់កិរិយាសព្ទនេះណាបាទអញ្ចឹងសូមម្ដងទៀតតាមនាងឬគាត់ក៏បានតាមអាយុអញ្ចឹងទៅបើក្មេងនាងទៅបើចាស់គាត់អញ្ចឹងណាគឺថាគាត់បានស្ដីឲ្យក្មេងៗដែលបានលួចប៉មរបស់គាត់អូខេហ្នឹងពេលដែលយើងមើលនៅក្នុងបាទប្រយោគហ្នឹងដឹងថាអានេះមានតួនាទីបំពេញន័យអានេះនេះតួនាទីបំពេញន័យនេះបាទអាហ្នឹងគឺត្រឹមត្រូវបើសិនបើយើងយកមកដាក់មកអត់មានតួនាទីទេគឺខុសហើយណានៅក្នុងភាសាអង់គ្លេសមិនមែនជាការតម្រៀបគ្នានៃពាក្យពេចន៍ដែលយើងចង់បានហើយរៀបគ្នាយកដាក់យកតែម្ដងទេណាមិនដូចជាភាសាខ្មែរយើងអញ្ចឹងភាសាខ្មែរយើងមិនសូវជាមានវិជ្ជាករអីស្មុគស្មាញដោយអង់គ្លេសទេណាគឺយើងដាក់បន្តអញ្ចឹងមកបាទណាអូខេហើយក៏មិនខុសជាភាសាថៃដែរភាសាថៃគឺប្រហាក់ប្រហែលនឹងមិនថាប្រហែលដូចខ្មែរយើងតែម្ដងណាបាទលំដាប់របស់ពាក្យតាក់ទងជាមួយ syntax ណាបាទ word order ហ្នឹងគឺអត់ខុសទេគឺដាក់បន្តបាទអូខេជាងមួយឧទាហរណ៍ចុងក្រោយដែលតាក់ទងជាមួយនឹងកំណត់សម្គាល់ទី2 You should think over what I have been talking to you about បាទ think over ណាបាទនេះគឺមានគេហៅថា noun clause បងប្អូននេះ noun clause ណានេះ noun clause នេះអញ្ចឹងយើងមាន3ហ្នឹងឧទាហរណ៍មកស្រាប់ long noun phrase ឧទាហរណ៍ទី1 noun with a qualifying clause បាទឧទាហរណ៍ទី2ហើយnoun clause គឺទី3នេះ noun clause ណាបាទ noun clause បាទផ្ដើមដល់ what នេះចាប់រហូតដល់ចាប់មកគឺថាអ្នកឯងគួរតែគិតឡើងវិញ to think about to think over មានតែគិតឲ្យបានហ្មត់ចត់គិតឡើងវិញគឺថាអ្នកគួរតែគិតឲ្យបានហ្មត់ចត់ឬគិតឡើងវិញនៅអ្វីដែលខ្ញុំបាននិយាយជាមួយអ្នកបាទគិតឡើងវិញមើលតើព្រមទទួលទេឬក៏ត្រឹមត្រូវទេបែបណាមួយអញ្ចឹងណាអូខេអរគុណឥឡូវយើងចូលទៅចំណុចមួយទៀត note ទៀតអូខេ note ច្រើនណាបាទ note នៅក្នុង Thai 2 ដដែលណាអូខេនៅក្នុង Thai 2 បាទ note Thai 2 ដដែលបាទខ្ញុំដាក់ Thai 2 note នេះបាទអញ្ចឹងក្នុងនេះយើងមាន note ពីរចំណុចដែលយើងត្រូវគិតគឺតាក់ទងជាមួយ example with literal meaning មានន័យថាឧទាហរណ៍ដែលមានន័យត្រង់ហើយផ្ទឹមជាមួយនឹង example with an idiomatic meaning បាទអញ្ចឹង idiomatic meaning គឺ metaphor នេះណាបាទ metaphor meaning ហ្នឹងហើយ metaphorical meaning គឺន័យធៀបបាទន័យធៀបណាន័យធៀបដែលជាមិនមែនជាន័យត្រង់បាទអញ្ចឹងលើថា the waiter took away the plates គឺថាអ្នកបម្រើគាត់បានយកចានក្បាលនឹងចេញទៅបាទអញ្ចឹង took away take away ណាអូខេ don't throw it away បាទកុំបោះវាចោលអីបាទនេះគាត់ទៅប្រៀបធៀបន័យណា they pulling an old building down បាទពួកគេបានវាយកំទេចចោលនៅអគារចាស់នេះអគារចាស់មួយហ្នឹងបាទអញ្ចឹងគេវាយចោលហើយឥឡូវយើងមើលពាក្យហ្នឹងម្ដងដូចជា put off ឬក៏អីផ្សេងទៀតណាគេថា I put off the meaning បាទអញ្ចឹង meeting sorry បាទ I put off the meeting អញ្ចឹង put off នេះគឺមានន័យថាជា postpone មានថាពជាណាពជាពេលណាគេថាខ្ញុំបានពជាពេលនៃការប្រជុំហ្នឹងថាឥឡូវយើងត្រូវប្រជុំថ្ងៃហ្នឹងម៉ោងហ្នឹងអីចឹងទៅមានបញ្ហាណាពជាទៅថ្ងៃស្អែកម៉ោងដដែលអីចឹងទៅបាទអញ្ចឹងទៅជា put off បាទទៅជាពជាពេលណាបាទពជាពេលdon't let me down បាទអញ្ចឹង to let somebody down នេះមានន័យថា disappointed គេថាកុំធ្វើឲ្យខ្ញុំខកចិត្តណាបាទអូខេអញ្ចឹងសូមបន្តទៀតបាទឥឡូវយើងចូលទៅ Thai 3ណាអញ្ចឹងចប់ Thai 1 Thai 2 ហើយ Thai 2 នេះយើងបានបកស្រាយច្រើនslide ផងដែរអញ្ចឹងអ្នកសិក្សាចង់ចាំណាបាទអញ្ចឹងយើង Thai 3 គឺត្រូវមាន subject បាទបូកជាមួយនឹង verb
và bầu cho môi nâng preposition mình kia thà bầu một adverb á nè hay trong ban lược là hàng lơ mình tha cái hai particle và particle nó cứ sầm lại từ đời adverb ឬក៏ preposition នេះឯងបាទអញ្ចឹងត្រូវមាន subject បូកជាមួយនឹង verb បូកមួយ preposition បូកមួយ object ហើយគេបើកបញ្ចូលថា inseparable អញ្ចឹង object នេះมันអាចត្រឡប់បានទេมันអាចត្រឡប់ដូចខ្ញុំបានប្រាប់ខាងលើទី2មិញថាត្រឡប់មានន័យថាយក object មកដាក់កន្លែង preposition ហើយយក preposition ដាក់កន្លែងនេះបើទី2មិញគេថា separable មានន័យថាយើងយក adverb មកដាក់កន្លែង object យក object ទៅដាក់កន្លែង adverb ណាប៉ុន្តែឥឡូវអត់បានទេបាទអត់បានទេអញ្ចឹងអ្នកសិក្សាមួយចំនួនបាទក៏បានសួរខ្ញុំថាលោកគ្រូចេះយើងមិនដឹងថាហ្នឹង adverb លោកគ្រូមិនដឹងថាហ្នឹង preposition ណា preposition ព្រោះអីរូបរាងរបស់ adverb និង preposition នេះអាចធ្វើឲ្យយើងឃើញដូចគ្នាណាឃើញដូចគ្នាប៉ុន្តែពេលខ្លះខុសបាទដូចជាពាក្យ on ពាក្យ off អញ្ចឹងជួនកាលជា adverb បកចេះជា preposition បកចេះប៉ុន្តែកន្លែងខ្លះ preposition គឺមើលទៅគឺដាច់តែម្ដងទាំងថាហ្នឹងជា preposition តែម្ដងអញ្ចឹងអ្វីដែលល្អគឺមានតែយើងសង្កេតហើយយើងសិក្សាយើងសង្កេតធ្វើការចងចាំណាបាទព្រោះអីมันមានអីទាំងយើងនិយាយមួយម៉ាត់មកឲ្យចេះទាំងអស់ហ្មងអត់បានទេណាអត់បានទេអញ្ចឹងមកយើងនិយាយត្រង់ទៅសិក្សាច្រើនណាច្រើនឆ្នាំណាយើងពេលខ្លះយើងសិក្សាស្ទើរតែមួយជីវិតណាខ្ញុំនេះបើយើងនិយាយតាមត្រង់ទៅខ្ញុំស្គាល់ភាសាអង់គ្លេសបាទតាំងពីឆ្នាំ1987ណាឥឡូវខ្ញុំមិនដឹងថាខ្ញុំមិនចង់ប្រាប់ថាខ្ញុំអាយុប៉ុន្មានទេបើតែគាត់ថាកាលពីខ្ញុំនោះគឺខ្ញុំទើបតែអាយុ17ឆ្នាំឯងបាទទើបតែ17ឆ្នាំឯង1987ចឹងខ្ញុំចាប់រៀន ABC ខ្ញុំចេះរៀន ABC រហូតអត់ដែរខានទេបាទគ្រាន់តែរៀនច្រើនរៀនតិចគឺចាប់ពីពេលនោះរហូតមកដល់បច្ចុប្បន្ននេះណារហូតដល់បច្ចុប្បន្ននេះចឹងវាច្រើនឆ្នាំមែនតើប៉ុន្តែមិនចង់ប្រាប់ថាខ្ញុំរៀនយូរឆ្នាំបែបនេះទើបតែចេះបែបហ្នឹងមិនចង់ឲ្យអ្នកសិក្សាបាក់ទឹកចិត្តទេណាបាទមិនឲ្យអ្នកសិក្សាបាក់ទឹកចិត្តទេប៉ុន្តែជំនាន់កាលពីខ្ញុំរៀនវាមិនត្រូវមានឯកសារបរិបូរណ៍ណាមិនសូវមានឯកសារបរិបូរណ៍ប្រហែលទេណាហើយគ្រូក៏មិនសូវជា qualified ប្រហែលដែរណាប៉ុន្តែឥឡូវនេះសូមមើលណាឥឡូវដូចជានៅក្នុង clip នេះជាដើមអ្នកសិក្សាបើសិនបើបានពង view ឬក៏ពងរៀនណាអ្នកសិក្សាណាស្ដាប់ខ្ញុំបន្តិចអ្នកសិក្សាមិនចំណាយពេលអីក្នុងការជិះម៉ូតូទៅរៀនដល់វែងឆ្ងាយត្រូវចាក់សាំងត្រូវចំណាយលុយในការសិក្សាអញ្ចឹងអ្វីៗនៅក្នុងដៃយើងហ្នឹងគាត់មាន channel ទីនៅក្នុងដៃយើងចង់រៀនស្មារតីក៏បានហើយអ៊ីនធឺណិតយើងមានន័យថាមានតម្លៃវាមិនថ្លៃទេណាបាទគឺថាឲ្យយើងមានសឹងតែមានគ្រប់ទីកន្លែងអញ្ចឹងអ្នកសិក្សាអាចរៀនបានដោយមិនចំណាយពេលច្រើនដូចខ្ញុំមិនចំណាយអស់លុយច្រើនដូចខ្ញុំណាបាទនៅទៅដល់ដៃឯងកាលមុនខ្ញុំអត់ដែរមានបំណងថាចេះបើក channel អីចឹងដើម្បីបរៀនទេប៉ុន្តែនេះគឺយើងគិតថាខ្ញុំធ្វើបែបនេះគឺដើម្បីអាចផ្ដល់ទៅដល់និស្សិតឬក៏សិស្សទាំងឡាយដែលចង់រៀនជាមួយខ្ញុំប៉ុន្តែខ្ញុំមិនអាចទៅបរៀនគាត់បានណាបាទឬក៏គាត់រៀនមួយខ្ញុំហើយគាត់អត់សូវទាន់ចាប់បានអញ្ចឹងគាត់អាចមើលអាហ្នឹងខ្ញុំគ្រាន់តែប្រាប់ថាអូនអ្នកសិក្សាទាំងអស់គ្នាឬក៏បងអូននេះបងអូននោះណាទៅមើល clip នេះទៅមើលមេរៀននេះទៅណាបងអូននឹងឃើញហើយដូចខ្ញុំបរៀនបងអូនផ្ទាល់អញ្ចឹងគាត់អាចទៅមើលទៅគាត់អាចចេះណាបាទហ្នឹងជាចំណុចមួយដែលខ្ញុំចង់បានគឺអត់មានអីគឺការចាយចំណេះដឹងណាការចាយចំណេះដឹងព្រោះអីនៅក្នុងមេរៀនមួយដែលខ្ញុំធ្វើមកវាមិនងាយទេមិនមែនថាធ្វើ1ម៉ោង2ម៉ោងបានទេណាមួយសប្តាហ៍2សប្តាហ៍3សប្តាហ៍បាទងំទៅបានមួយណាមួយនឹងមកក៏មានការរៀបចំចំណាយពេលគ្រប់បែបយ៉ាងប៉ុន្តែសុបាយចិត្តណាដែលបានអញ្ចឹងអ្នកសិក្សាអាចពេលដែលបានសិក្សាហើយក៏ជួយណាបាទជួយ share ឲ្យបន្តទៅដល់មិត្តភ័ក្តិយើងផ្សេងទៀតទៅហ្នឹងគឺជាសន្តានចិត្តផងយើងហើយបើសិនបាន like អីមួយទៀតក៏ជាទឹកចិត្តមួយដែលឲ្យផ្ដល់ទឹកចិត្តដល់កម្លាំងចិត្តដល់ខ្ញុំណាបាទអាចជួយ share ឬក៏ជួយ like អីចឹងទៅហើយជាពិសេសជួយ subscribe នៅក្នុង channel ខ្ញុំបានផងព្រោះអីគាត់ថាចេះតែឃើញមានអ្នក subscribe អញ្ចឹងទៅក៏ចេះសប្បាយចិត្តណាបាទប៉ុន្តែមិនបានអីទេគាត់ថាគិតថាឃើញគេ subscribe ឬក៏មើលអីចឹងទៅក៏ជាការគេឲ្យកិត្តិយសដល់យើងដែរណាហើយយើងក៏ខំប្រឹងបាទខ្ញុំបាទក៏ខំប្រឹងបន្តរៀបឲ្យបានច្រើនណាដើម្បីអ្នកសិក្សាទៅ
បាទមកចាំបាច់មករៀនមួយខ្ញុំផ្ទាល់ចំណាយលុយអីច្រើនទេព្រោះយើងឃើញហើយថាបើសិនបើយើងមករៀនហៅគ្រូទៅបរៀនមិនតិចមកគ្រប់ហ្នឹងបាទ$200ទេណាមួយខែអីអញ្ចឹងយើងរៀនផ្ទាល់ទៅណារៀនអញ្ចឹងទៅបាទណាអត់មានអីអស់លុយអីច្រើនទេអញ្ចឹងអ្នកសិក្សាគ្រាន់តែអ្វីដែលសំខាន់គឺចំណាយពេលវេលាបន្តិចទៅបាទណាចំណាយពេលបន្តិចទៅដែលតាក់ទងជាមួយនឹង learning strategy ផងយើងបាទរបៀបនៃការរៀនផងយើងគួរតែបែងចែករំលែកថាក្នុងមួយសប្តាហ៍ឬក៏មួយថ្ងៃថាតើត្រូវមើល clip ហ្នឹងclip ឬក៏ត្រូវមើល clip ហ្នឹងអឺកន្លះម៉ោងអីចឹងណាបាទចេះតែមើលតិចតិចទៅបាទយើងអាចបំពន់នៅចំណេះដឹងយើងបានអរគុណអញ្ចឹងកុំឲ្យវែងឆ្ងាយឥឡូវសូមបន្តនៅក្នុង Thai 3ហ្នឹងគឺ subject បូកជាមួយនឹង verb បូកជាមួយនឹង preposition បូកមួយ object ហើយ object នេះអាច inseparable មានន័យថាអត់អាចប្របែកបានទេតែឥឡូវសូមមើលឧទាហរណ៍ចំនួន2ខាងក្រោមណាបាទ A និយាយថា she came across the street បាទអញ្ចឹង came across នេះមានន័យជាន័យត្រង់បាទ literal មានន័យថាន័យត្រង់មានន័យថានាងបានឆ្លងផ្លូវបាទអញ្ចឹង came across មកពី come across ដើរកាត់ផ្លូវណាបងប្អូនណាពពាក្យដើរកាត់ហ្នឹងវាមានន័យច្រើនណាក្នុងភាសាអង់គ្លេសខ្មែរយើងអត់មានខ្វល់ទេលើតាំងមិញខ្ញុំដូចជាឃើញគេដើរកាត់បន្ទប់យើងហ៎អូខេអញ្ចឹងដើរកាត់បន្ទប់ហ្នឹងអត់ប្រើហ្នឹងទេណាបាទដូចយើងថាអេមិញខ្ញុំដូចឃើញសត្វអីហៅចូលកាត់តាមប្អួចហ៎មិនមែន come across ដែរណាអ្នកសិក្សាណាអញ្ចឹងខ្ញុំឲ្យតម្រុយមិញ2ថែមទៀតដែរណាដើរកាត់បន្ទប់ប្រើអីមិនប្រើ come across ទេណាឃើញសត្វហៅចូលមកតាមប្អួចកាត់តាមប្អួចក៏អត់ដែរបាទនេះយើងគិតសិក្សាបន្តគ្រាន់តែជាឲ្យតម្រុយអញ្ចឹងកុំឲ្យយើងគិតថាឲ្យតែកាត់តាមអានឹងទាំងអស់មែនទេអានេះគឺដើរកាត់ពីលើតែម្ដងណាដើរកាត់ផ្លូវយើងដឹងឆ្លងផ្លូវបាទណាហើយយើងអាចប្រើពាក្យថាឆ្លងទន្លេធ្វើដំណើរកាត់តាមទន្លេណាជិះទូកជិះកប៉ាល់អីចឹងទៅជិះទូកដកអីចឹងទៅណាអូខេចឹងប្រើពាក្យ come across ណាដើម្បីសិក្សាទាំងអស់គ្នាអូខេនឹងន័យត្រង់ហើយទី2 B ខ្ញុំដាក់ A B នឹងមានន័យថាន័យត្រង់និងន័យធៀបShe came across an old letter while she was tie, tidying sorry tidying her drawer បាទចឹងអាន drawer ហ្នឹងមិន drawer ទេណា drawer បាទចឹងមានន័យថាជួបដោយចៃដន្យឡើយនេះណាបាទ come across ជួបដោយចៃដន្យន័យវាគឺ metaphorical បាទន័យធៀបគឺថានាងបានជួបនៅបាទដោយចៃដន្យនៅសម្បត្តិចាស់មួយច្បាប់នៅពេលដែលនាងកំពុងតែរៀបចំនៅថតតុបាទនេះថតតុណាថតតុថតទូអីចឹងទៅដល់យើងរៀបចំបោសសម្អាតទៅឃើញសម្បត្តិមួយច្បាប់បាទអញ្ចឹងឃើញនេះចូល come across បាទអញ្ចឹងន័យធៀបទី2 I'm looking for Jane បាទមានន័យថាខ្ញុំកំពុងរក Jane ណាបាទ look for មានរកបាទនឹងរកយើងពាក្យ look វាមានតែសម្លឹងរមើលណាបាទអញ្ចឹងរកមក Jane she ran across the park បាទមានន័យថាពួកគេបានរត់កាត់ផ្លូវបាទ sorry រត់កាត់សួនច្បារណាផាកសួនច្បារសាធារណៈអូខេបាទនេះជា Thai 3ណាគឺមានន័យថាត្រូវមានsubject បាទនេះ subject ណានេះ subject នេះ subject ហើយបូកជាមួយ verb បាទនេះគឺ verb បាទនេះគឺ verb ណាបាទនេះគឺ verb នេះគឺ verb បាទហើយអាក្រោះនេះគឺជា preposition បាទនេះ for នេះជា preposition ដែរអាក្រោះនេះ preposition ណាបាទហើយបូកមួយ object យើងឃើញមាន street and old letter chain ឬក៏ the park ជាដើមបាទនេះជា Thai 3បាទអូខេយើងមើលទៅ note នៅក្នុង Thai 3យើងណា note នៅក្នុង Thai 3យើងមានថា Thai 3 phrasal verb are inseparable អញ្ចឹងមានតែ phrasal verb ទី3នេះគឺมันអាចប្របែកបានទេណាมันអាចប្របែកបានទេ the object បាទ object ដែលជាអរគុណបាទឥឡូវសូមមើលបន្តទៀតគឺនេះជា note បាទនៅក្នុង Thai 3យើងបាទនៅក្នុង Thai 3 phrasal verb ណា are inseparable គឺមានន័យថាមិនអាចប្របែកបាន the object noun or pronoun បាទ object ដែលជា noun ឬក៏ pronoun always come after the preposition គឺតែងតែចូលនៅខាងក្រោយ preposition ជានិច្ចនេះយើងដូចយើងបានបកស្រាយ slide ខាងលើហើយថាកាលណាវាកម្មបត្តិដែលនៅខាងក្រោយ preposition គឺអត់អាចប្របែកបានទេណាឥឡូវយើងមើលឧទាហរណ៍ she came across the letter បាទមានន័យថានាងបានជួបសម្បត្តិបាទឃើញសម្បត្តិហ្នឹងដោយចៃដន្យអញ្ចឹងយើងមិនអាចដាក់ថាឥឡូវយើងមើលឡើងនេះ she came across it បាទអាចដាក់ចឹងបានដាក់ letter ក៏បានដាក់ it ជំនួសហ្នឹងប៉ុន្តែមិនអាចនិយាយថា she came it across ណាអត់បានទេបាទទោះបីជា noun ក៏ដោយទោះបីជា pronoun អញ្ចឹងយើងឃើញមិញណាបាទឥឡូវសូមលើកតិចឃើញនៅក្នុង Thai 2មិញគេថាបើសិនបើកម្មបត្តិហ្នឹងជា noun
ណាបាទអាចដាក់ត្រឡប់បានមានន័យថាអាចមកឈរនឹងជាប់នឹង verb ចន្លោះរវាង verb និង adverb បានណាបាទឬក៏យើងដាក់អញ្ចឹងក៏បានប៉ុន្តែគេថាបើសិនបើវា pronoun វិញបាទមានន័យថា title មិញណាប្រសិនបើនិយាយ pronoun វិញវាត្រូវតែនៅចន្លោះបាទនៅចន្លោះចេះណាបាទនៅចន្លោះចេះអាហ្នឹងអាលើណាទី2បាទត្រូវតែនៅចន្លោះបែបនេះគឺរវាង verb ហើយនិង adverb ប៉ុន្តែកន្លែងនេះមិន adverb ទេគឺជា preposition ណាផាន់វាចឹងតែម្ដងអញ្ចឹងសម្រាប់ Thai 3នេះទោះបីវាជា noun ក៏ដោយទោះបីជា pronoun ក៏ដោយគឺត្រូវតែឈរនៅខាងក្រោយ preposition ជានិច្ចណាអត់អាចត្រឡប់ដូច Thai 2មិញបានទេបាទអញ្ចឹងអ្នកសិក្សាកត់សម្គាល់ឡើងហ្នឹងបាទអូខេបាទយើងចូលទៅ note មួយទៀតដែលតាក់ទងជាមួយនឹង Thai 3នេះដដែលគឺយើងដូចគ្នានឹង Thai 2មិញគឺថា example with literal meaning និង example with an idiomatic meaning បាទមានន័យថាឧទាហរណ៍ដែលនិយាយពីន័យត្រង់បាទន័យត្រង់ហើយនឹងន័យប្រៀបធៀបណាដល់ I'm looking for Jane មកយើងមែនណាខ្ញុំកំពុងតែរក Jane ណាន័យត្រង់ណា They came across the park បាទពួកគេបានរត់កាត់សួនច្បារ They drove past them បាទពួកគេបានបើកឆ្លងកាត់ពួកគេបាទពួកគេហ្នឹងគឺមនុស្សអីចឹងទៅណាជាច្រើនចឹងបើកកាត់បាទអូខេឥឡូវសូមបញ្យល់ឡើងនេះតិចមិញណាអ្នកសិក្សាមិញខ្ញុំនិយាយថាឆ្លងកាត់ផ្លូវប្រើចេះតែបើហ្នឹងមិញដូចជាឃើញណាគេដើរកាត់បន្ទប់យើងណានេះប្រើផាសនេះណាដូចនេះចឹងមិនន័យថាពួកគេបើកកាត់មានថាកាត់ពីចំហៀងឬក៏ពីមុខអីចឹងណាបាទអញ្ចឹងគេប្រើពាក្យផាសនេះណាបាទផាសនេះ yes អូខេយើងមើលនៃប្រៀបធៀបម្ដងបាទមានថា I look after it for you អញ្ចឹង look after បាទ look after it for you មានន័យថា care for មើលថែរក្សាណាគេថាចាំខ្ញុំមើលថែរក្សាវាឲ្យអ្នកឯងដូចថាយើងទៅណាអញ្ចឹងទៅមានន័យវ៉ាន់អីចឹងឬក៏របស់របរឬក៏អីចឹងបាទអញ្ចឹងថាចាំមើលខ្ញុំមើលឲ្យណាអូខេអញ្ចឹងអត់ត្រឡប់បានទេណាអត់ត្រឡប់ថា I the look it after for you អត់បានទេបាទ I look after it for you ចាទី2 she take after her fathers បាទអញ្ចឹងខ្ញុំចង់បញ្យល់ថាពាក្យ she takes after her father យើងមានន័យថា resemble មានដូចណា in feature បាទដូចជាលក្ខណៈបាទលក្ខណៈសម្បត្តិណាបាទលក្ខណៈសម្បត្តិ feature bill បាទមៀតផងគាត់ណាមៀតផងគាត់ដូចឪពុកគាត់អញ្ចឹងមាននេះបើខ្ញុំបកនេះសិនក៏បានណាគេថានាងដូចឪពុករបស់នាងអញ្ចឹងបាទអញ្ចឹងដូចឯខ្លះដូចខាងផ្នែក feature លក្ខណៈទូទៅ bill ឬក៏មៀតអីចឹងបាទថតស្គមអីចឹងទៅតាមប៉ាគាត់ថតឬស្គមគាត់ស្កតស្គមនឹងនេះខ្ពស់ឬទាបតាមត្រង់ទាបណា character ឬក៏ចរិតបាទចរិត slow bow ចរិតសុភាពឬក៏បែបណាគឺវាដូចប៉ាណាគឺដូចប៉ាឬក៏បាទ disposition បាទដូចគ្នាមានន័យថាចរិតលក្ខណៈបែបណាក៏ដូចគ្នាណាអញ្ចឹងមានន័យថាតាំងពីរូបរាងលក្ខណៈចរិតរឹកពាទាំងអស់ហ្នឹងបាទអញ្ចឹងគេប្រើពាក្យថា she take after her father yes សំមួយទៀតបាទ he never got over the death of his wife បាទអញ្ចឹង to get over នេះយើងបកថាបាទនេះន័យធៀបណាបាទនេះន័យមិនន័យធម្មតាន័យធៀបមានថា to recover from បានធូរស្រាលណាបាទអញ្ចឹងមានន័យថាគាត់មិនបានធូរស្រាលពីមរណភាពនៃប្រពន្ធរបស់គាត់អញ្ចឹងមានន័យថាគាត់នៅតែកើតទុក្ខអីចឹងបាទគឺនៅតែមានសោកស្ដាយណាបាទមនុស្សជាទីស្រឡាញ់មិនបាត់បង់ទៅបាទអញ្ចឹង3នេះគឺន័យត្រង់ធម្មតាបាទន័យនេះគឺន័យធៀបណាអូខេបាទយើងចូលទៅមួយទៀតបាទតកតងជាមួយនឹងថៃ for ណានេះជាថៃចុងក្រោយបាទមានន័យថាជាប្រភេទចុងក្រោយបាទគឺទី4ណាថៃទី4អញ្ចឹងមានន័យថាមាន4ប្រភេទនេះ4ប្រភេទបាទប៉ុន្តែតាទី4យ៉ាងម៉េចបាទយើងនឹងសង្កេតបន្តខុសពីទី1យ៉ាងម៉េចទី2យ៉ាងម៉េចទី3យ៉ាងម៉េចហើយចិត្តចាប់ចុងក្រោយបាទខ្ញុំចាំមើលខ្ញុំសង្ខេបបាទដោយត្រួសណាដើម្បីឲ្យអ្នកសិក្សាងាយចាំបាទងាយចាំបាទទី4ណាថៃ for នេះគឺ subject បាទត្រូវមាន subject បូកមួយនឹង verb បាទបូកជាមួយនឹង adverb បូកជាមួយ preposition បាទយើងពីរតង់តែហ្មងណាពីរតង់បាទអញ្ចឹងយើងឃើញមិនមានន័យថាថៃ3មិនមានតែ preposition ទេថៃ2មាន adverb ទេប៉ុន្តែសម្រាប់ថៃ4គឺ double particle តែម្ដងបាទមាន adverb ផងមាន preposition ផងបាទបូកមួយ object ណាអញ្ចឹងតែម្ដងគេអត់មានប្រាប់ថា separable inseparable ទៅរត់មកតាមនឹងតែម្ដងណាលើមើល example បាទមើលទីហោ don't just sit there កុំចេះតែអង្គុយនៅទីនោះណា get on with your work បន្តធ្វើការងាររបស់អ្នកទៅបាទអញ្ចឹងមានន័យថាធ្វើការងារចាប់ផ្ដើមបន្តធ្វើការងាររបស់អ្នកទៅកុំចេះតែអង្គុយលេងនៅនឹងណានេះ get on ណាអញ្ចឹង get on with តែអញ្ចឹង on នេះគឺជា adverb នេះបាទអញ្ចឹង with នេះយើងដឹង with នេះអត់ដែលមាន
អត់មានដែរជា adverb ទេគឺជា preposition បាទនេះ ទីពីរ I got to cut down on my spending បាទនេះក៏ជាប្រយោគល្អអានេះមកពីទូ have got to ត្រូវណា have to ត្រូវខ្ញុំត្រូវកាត់បន្ថយនៅការចំណាយរបស់ខ្ញុំបាទអញ្ចឹង down នេះគឺជា adverb បាទ on នេះគឺជា preposition ណាអូខេអញ្ចឹងដូចខ្ញុំបានប្រាប់មិញពេលខ្លះយើងឃើញពាក្យ on off ហ្នឹងបាទគឺជា preposition ផង adverb ផងបាទនេះយើងចាំហ្មងបើនិយាយចំទៅគឺ to get down to cut down on ណាបាទ spending បាទកាត់បន្ថយការចំណាយ I get along very well with my boss បាទអញ្ចឹងនេះយើងបញ្ចូល adverb បន្តិចដែរនេះណាបញ្ចូល adverb គឺមកពេល to get along with នេះបាទនេះ along នេះជា adverb with នេះគឺជា preposition គឺថាខ្ញុំចុះសម្រុងនឹងចង្វាយរបស់ខ្ញុំខ្លាំងណាស់បាទចុះសម្រុងនឹងចង្វាយខ្ញុំខ្លាំងណាស់មានន័យថារវាងបុគ្គលិកនិងមេគឺថាធ្វើការទៅស៊ីគ្នាបាទត្រូវគ្នាចាដំណើរការទៅបានល្អបាទសមួយទៅទៅចុងក្រោយបាទ How can you put up with that noise បាទអញ្ចឹងទៅ put up with នេះទ្រាំណាអត់ទ្រាំបាទគឺថាតើអ្នកឯងអាចអត់ទ្រាំនឹងសំឡេងឡូឡាបែបនោះបានយ៉ាងម៉េចបាទអញ្ចឹងឡូឡាពេលអញ្ចឹងឧទាហរណ៍ថាខ្ញុំមកលេងអញ្ចឹងខ្ញុំឮសំឡេងឡូឡាអ្នកឯងនៅរស់នៅនឹងអញ្ចឹងណាខ្ញុំនិយាយថាអ្នកឯងអាចទ្រាំនឹងសំឡេងឡូឡានឹងបានយ៉ាងម៉េចដែរណាខ្ញុំងាប់ហើយចេះនៅទេឡូឡាអីចឹងពេកអត់ហើយណាអូខេអញ្ចឹងសរុបឡើងវិញមើលនៅក្នុង slide នេះមានន័យថា type 4 គឺត្រូវមាន subject បូកមួយ verb បូកមួយ adverb បូកមួយ prepositional បូកជាមួយ preposition sorry បូកជាមួយ object ណាអូខេបាទយើងមើលទៅបន្តនៅក្នុង type 3 បាទយើង note sorry type 4 អញ្ចឹង note type 4 ណា type 4 phrasal verb are nearly all metaphorical គេថា phrasal verb ដែលមានប្រភេទទី4នេះគឺស្ទើរតែជាន័យធៀបអញ្ចឹងមានន័យថាចេញមកគឺអត់សូវមានន័យត្រង់ទេន័យធៀបទាំងអស់ប៉ុន្តែសម្រាប់ type 2 type 3មានន័យត្រង់ន័យធៀបន័យត្រង់ន័យធៀបអញ្ចឹងណាប៉ុន្តែគេថាប្រាប់ថាសម្រាប់ type 4នេះ type 4យើងដឹងឃើញមិញដឹងហើយគឺយើងត្រូវមាន subject បូកជាមួយ verb បូកជាមួយ preposition បូកមួយ adverb បូកមួយ preposition បូកជាមួយនឹង object ណាអញ្ចឹងអាហ្នឹងគេហៅថា phrasal verb type 4ណាគេថា phrasal verb type 4ហ្នឹងគឺស្ទើរតែជាន័យប្រៀបធៀបទាំងអស់បាទចេញមកគឺថាន័យត្រង់អត់មានទេណាកម្រនឹងមានគឺន័យជា idiomatic the object cannot change position បាទកម្មបត្តិមិនអាចផ្លាស់ប្ដូរបានទេអានឹងដូចជា type 3ដែរណាមិនអាចដោះដូរបានទេប៉ុន្តែវាមាន particle 2ណាបាទ double particle គឺមាន adverb មួយមាន preposition មួយបាទ it cannot come before the adverb or the preposition it នេះជំនួយកម្មបត្តិណាគឺថាកម្មបត្តិហ្នឹងវាមិនអាចមកនៅខាងមុខ adverb ឬក៏វាមកនៅខាងមុខ preposition បានទេវាត្រូវតែនៅខាងក្រោយ preposition នឹងឯងមួយឧទាហរណ៍ណា I'm looking forward to it បាទអញ្ចឹង forward នេះបាទមួយណានេះជាយើងហៅថា adverb ហើយ to នេះជា preposition ណា to អត់ដែលមាន adverb ទេណាបងប្អូនណាបាទហ្នឹងហើយដែលយើងចង់សម្គាល់ខ្លះទៅព្រោះ concept ខ្លះគាត់សួរថារវាងpreposition adverb ហ្នឹងមិនឲ្យមើលស្គាល់បើយើងដែរ to នេះអត់ដែលមាន adverb ទេ function វា part of speech វាអត់ដែលជា adverb ទេគឺជា preposition ណាបាទអញ្ចឹងនេះណាខ្ញុំកំពុងតែតឹងរង់ចាំរឿងហ្នឹងបាទ it អញ្ចឹងគេដាក់ក៏សម្គាល់ថាมันអាចត្រឡប់ដូចថា I'm looking forward it to បាទអត់អាចអញ្ចឹងទេណាព្រោះអាហ្នឹងគេថាមានន័យថាកម្មបត្តិនេះកម្មបត្តិ it នេះគឺมันអាចត្រឡប់មកនៅខាងមុខ adverb ឬក៏នៅខាងមុខ preposition អីបានចឹងទេណាអត់អាចទេមួយទៀតបាទ she came across it យើងឃើញខាងលើមិញហើយអញ្ចឹងมันអាចដាក់ថា she came it across បាទអត់អាចដាក់ចឹងបានទេណាបាទអញ្ចឹងនេះគឺគាត់សម្គាល់បាទគាត់សម្គាល់ណាអូខេគាត់សម្គាល់បន្ថែមអញ្ចឹងជាសរុបឡើងវិញតកតងជាមួយនឹង phrasal verb ទាំង4ប្រភេទបាទខ្ញុំឥឡូវខ្ញុំមិនត្រឡប់ទៅទាំងអស់ទេបាទចង់និយាយថា Taiwan ណាបាទខ្ញុំរំលឹកដោយមិនចាំបាច់មើលអ្នកសិក្សាក៏ត្រូវគិតចឹងដែរបន្ទាប់ពីរៀនមកបាទយើងត្រូវគិតថាយើងមិនមើលយើងសង្ខេបអញ្ចឹងសង្ខេបទី1 Taiwan គឺ phrasal verb ដែលមានសំណាងប្រយោគគឺ subject បូកជាមួយនឹង verb បូកជាមួយនឹង adverb no object ណាអត់មានកម្មបត្តិទេបាទអញ្ចឹងមាន subject មាន verb មាន adverb បាទនេះជា Taiwan ណាហើយ Taiwan ភាគច្រើនគឺន័យត្រង់ជាងទី2 Thai 2 phrasal verb គឺត្រូវមាន subject បូកជាមួយនឹង verb បូកជាមួយនឹងobject បូកជាមួយនឹង adverb បាទឬក៏បូកជាមួយនឹង adverb បូកមួយ object ណាសូមម្ដងទៀត Thai 2គឺ subject បូកជាមួយនឹង verb បូកជាមួយនឹង adverb បូកជាមួយនឹង object
ហើយ title នេះគឺកម្មបត្តិនឹងអាច separable មានន័យថាអាចផ្លាស់ប្ដូរទីតាំងបានអាចទៅនៅចន្លោះរវាងកិរិយាសព្ទនិងadverb បានណាបាទអាចនៅចន្លោះហ្នឹងបាទហើយសម្រាប់ type 3គឺបាទទម្រង់ផងវាគឺត្រូវមាន subject ណាត្រូវមាន subject បាទត្រូវមាន verb ណាត្រូវមាន preposition បាទហើយត្រូវមានកម្មបត្តិហើយ type 3នេះគឺมันអាចផ្លាស់ប្ដូរទីតាំងបានទេកម្មបត្តិណាมันអាចរត់ទៅនៅចន្លោះរវាងកិរិយាសព្ទហើយនិង preposition បានទេហើយទី4យើងនេះគឺ phrasal verb ដែលមាន subject បូកជាមួយនឹង verb បូកជាមួយនឹង adverb បូកជាមួយនឹង preposition បូកជាមួយនឹងកម្មបត្តិបាទហើយកម្មបត្តិនេះគឺมันអាចរត់មកនៅខាងមុខ adverb มันអាចមកនៅខាងមុខ preposition បានទេគឺត្រូវតែនៅខាងក្រោយ preposition ហើយលក្ខណៈពិសេសរបស់ phrasal verb ទី4នេះគឺនេះណា all metaphorical បាទស្ទើរតែន័យវាប្រៀបធៀបបាទអញ្ចឹងមានន័យថាលំបាកស្មុគស្មាញច្រើនណានៅក្នុងភាសាអង់គ្លេសគឺ phrasal verb ហ្នឹងឯងតែលំបាកជាងគេតែន័យ metaphorical នេះឯងបាទបើន័យត្រង់មានអីបាទអញ្ចឹងបើន័យប្រៀបធៀបនេះយើងពិបាកតិចណាអូខេអញ្ចឹងអរគុណច្រើនសម្រាប់អ្នកសិក្សាទាំងអស់ដែលបានចូលរួមក្នុងការសិក្សាជាមួយខ្ញុំបាទអូខេ thank you so much for spending your valuable time studying with me okay thank you bye bye everyone and see you next clip yeah thank you